ដើម្បីរៀបចំកិច្ចពិភាក្សាស្តីអំពីប្រវត្តិសាស្ត្រនិងបេតិកភណ្ឌខ្មែរលើកទី3ផងដែរចា៎ សិក្ខាសាលានេះរៀបចំឡើងនៅព្រឹកថ្ងៃសុក្រទី3ខែតុលាឆ្នាំ2014ដើម្បីលើកតម្កើងបេតិកភណ្ឌវប្បធម៌អរិយធម៌ខ្មែរលើឆាកអន្តរជាតិដែលឆ្លើយតបទៅនឹងគោលនយោបាយវប្បធម៌របស់រាជរដ្ឋាភិបាលព្រមទាំងអភិរក្សសម្បត្តិវប្បធម៌របស់ខ្លួនដែលជាប្រភពប្រវត្តិសាស្ត្រខ្មែរនាពេលខាងមុខនេះអាចឧត្តមទេពងន់អនុប្រធានទី2ប្រសិទ្ធភាពបានមានប្រសាសន៍ថាដោយសារសង្គ្រាមជាច្រើននាពេលកន្លងមកប្រទេសកម្ពុជាត្រូវបានគេម
ដូច្នេះដើម្បីមានលទ្ធភាពថែរក្សាការពារនៅសម្បត្តិបេតិកភណ្ឌដ៏មានតម្លៃទាំងអស់នេះគឺចាំបាច់ត្រូវមានគោលនយោបាយវប្បធម៌ជាតិមួយដ៏ត្រឹមត្រូវច្បាស់លាស់និងប្រកបនិយម ក៏បញ្ជាក់ថាលេខាធិការដ្ឋានប្រសិទ្ធភាពធ្វើការជាមួយនឹងអង្គការយូនីស្កូលើផ្នែកវប្បធម៌និងមរតកនេះចាប់តាំងពីឆ្នាំ2007មកម្លេះ និយាយដោយឡែកនេះពេលកន្លងមកសម្បត្តិវប្បធម៌ជាតិខ្មែរមិនតិចដែរទេដែលបានដាក់បញ្ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោករបស់អង្គការយូនីស្កូតួយ៉ាងថ្មីៗនេះរឿងរាមកេរ្តិ៍ដែលនិទានដោយលោកតាគ្រុឌត្រូវបានចុះបញ្ជីក្នុងសម្បត្តិបេតិកភណ្ឌពិភពលោកមួយប្រភេទទៀតដែលហៅថាស្មារតីចងចាំរបស់ពិភពលោកបដិលៃអញ្ញាធោជាតិអាវុធគីមី